អូខេអញ្ចឹងថ្ងៃនេះយើងបន្តមេរៀនរបស់យើងទៀតថ្ងៃមុនយើងបានធ្វើវីដេអូហើយមួយហ្នឹងគឺវីដេអូធម្មតាដែលគ្មានមានអក្សររត់អីទេហើយគ្មាន logo គ្មានអីទេប៉ុន្តែថ្ងៃនេះគឺយើងធ្វើវីដេអូដែលមានអក្សររត់មាន logo អានេះគឺយើងអាចប្រើ step machine ក៏បានដែរតាមទៀតទាំងខ្នាតទាំងអីវាបន្តមកទៀតអឺខ្ញុំឲ្យអ្នកទាំងអស់គ្នាធ្វើបន្តទៀតគឺដាក់ logo ហើយនឹងដាក់អក្សររត់បែបនេះបែបចេះមើល live show វាបន្តិចសិនអូខេបែបហ្នឹងអញ្ចឹងធ្វើបែបហ្នឹងគេធ្វើយ៉ាងម៉េចអញ្ចឹងថ្ងៃហ្នឹងយើងរៀនពីអាហ្នឹងអូខេដើម្បីធ្វើអាហ្នឹងខ្ញុំបង្ហាញឲ្យបងប្អូនខ្ញុំធ្វើមិនទី1ធ្វើមិនបានបានមើលឃើញ view វាធំល្អអញ្ចឹងដូចខ្ញុំធ្វើមិនហ្នឹងអ្នកនរឃើញតូចតូចអញ្ចឹងទេហើយជួនកាលដើរតាក់ទៀតបើដើរតាក់អ្នកនរនេះកុំយក full ណា full គឺដើរតាក់ហើយយកមួយភាគ2មួយភាគ2អត់ដើរធ្វើតាក់ទេវាល្មមល្មមមិនសូវច្បាស់ណាបើយក full បើនេះច្បាស់កន្លែងតែម្ដងដល់ពេលច្បាស់កន្លែងតែម្ដងហើយជាមួយនឹងស្នាតំហំវាគឺវានឹងដើរទៅរៀងតាក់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 អត់សុអត់ស្មូតល្អឯងរៀងតាក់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 បាទរៀងតាក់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 ចាំមិនគេរៀងតាក់តាក់តាក់ចឹងដល់សាយយកហ្វូអញ្ចឹងយកមួយភាគ2ទៅបើថាមួយភាគ2នៅតាក់ទៀតយកមួយភាគ4ទៅប៉ុន sell ហើយអីវិញទៅសេលហើយអីទេអានឹងតាក់តែពេលមើលចឹងតាអូខេអញ្ចឹងដើម្បីឲ្យវាធំអ្នកនរគ្នាត្រូវមើលអាពណ៌បៃនេះអាពណ៌ខៀវនេះឃើញខ្សែពណ៌ខៀវគាត់ញ៉ឹងវិញហ៎បាទវានៅលើអាណាយើងចុចអាសញ្ញានៅលើ tab មានសញ្ញាមួយ on screen នេះសញ្ញានេះនេះនេះឃើញសញ្ញាហ្នឹងទេនៅលើ tab បាទបើយើងមានផងមាននៅជាប់លេខ1ឯងនៅជាប់លេខ1បាទនៅជាប់លេខ1នៅ comma script ហ្នឹងអញ្ចឹងអឺមកដែរនេះស្វាន់តែកាំងហ៎អឺចឹងបើយើងឈរពីលើអាហ្នឹងខ្ញុំឈរពីលើអានេះណាលើ timeline ខ្ញុំចុចលេខចុចអាសញ្ញាហ្នឹងណាឲ្យឃើញ timeline ធំហ៎ហើយចុចវាវិញមកតូចវិញហើយខ្ញុំឈរពីលើអានេះឧទាហរណ៍ចង់ដាក់រូបទៅដាក់ចូលឲ្យដាក់ឃើញឲ្យពេញអស់ហ៎មែនទេឃើញពេញហ៎ហូរឲ្យដាក់ទៀតឲ្យឃើញចឹងចាំអាហ្នឹងធំវាកំពុងតែស្លាច់លើពណ៌ project ហ្នឹងហើយចុចអីគេមិនហ្នឹងអារូបមិនហ្នឹងមកចុចទៅវាធំមកឃើញអាចទាញចូលបានទៀតទេអាច import បានទៀតដែរនេះបាទហើយចុចវិញទៅវាថយទៅវិញចង់ឲ្យវីដេអូនេះធំចុចតែហ្នឹងដែរតែធំអានេះតូចល្មមវាមិនធំខ្លាំងទេតែអាចនេះចុចវិញតែបើចង់ឲ្យពេញ screen តែម្ដងចុច control ថែមអាហ្នឹងមួយទៀតទោះបីនៅលើអាណាក៏ដោយក៏វាចេញវីដេអូមកដែរអត់ណាទោះបីឈលអានេះក៏ដោយក៏វាចេញវីដេអូមកដែរចុច control ហើយចុចអាសញ្ញាមិនមិនហ្នឹងគឺចេញវីដេអូហ្នឹងមកតែម្ដងអើទោះបីឈរលើស្អីក៏ដោយអត់ខ្វល់ទេអាចចុច control គឺចេញវីដេអូមកហើយគឺចេញ program នេះធ្វើបែបហ្នឹងគឺដើម្បីមើលការងារដែលយើងបានធ្វើតើជួនកាលយើងមើលឃើញអាហ្នឹងល្មមទេប៉ុន្តែដល់ពេលមើលអាតម្រងធំវាពេលប៉ិតប្រកាសអ្នកនរនេះមើលឃើញថាអីលោកគ្រូធ្វើតូចមែនដាក់ឡើងល្អិតស្អីអាក្រុមនេះតែដល់ពេលខ្ញុំចុចមើលពេញ screen អ្នកនរនេះមើលមិនតូចណាធំណាស់តើអានេះអត់ចង់អត់ចង់កណ្ដាលទេតែថែមឡើងខាងលើខាងលើបន្តិចទៀតណាមើលខ្លួនឯងផ្នែកអត់ហើយកែឆ្នៃខ្លួនឯងអូខេអញ្ចឹងអឺធ្វើយ៉ាងម៉េចខ្ញុំនឹងចម្លងវាមួយទៀតអឺធ្វើវាមួយទៀតឲ្យអ្នកនរគ្នាមើលខ្ញុំបើក project មួយទៀតធ្វើខ្ញុំ
អត់មានធ្វើនេះអានេះខ្ញុំដាក់ AIS ហើយខ្ញុំធ្វើរូបថតមួយទៀតខ្ញុំដាក់បកកាត់ sequence មួយទៀតខ្ញុំដាក់ឈ្មោះដាក់180ដុល្លារហើយខ្ញុំដាក់ឈ្មោះថាអឺថ្នាក់យើងវិញម្ដងអនឡាញខ្លះអូខេហើយចាប់ផ្ដើមទាញនៅរូបភាពនឹងចូលមកតារាតារាហើយចូលអាហ្វេ control តារាតារាហ្នឹង style របស់យើងតារាហ្នឹងអត់មានអីខុសគ្នាទេបើរួមម្នាក់ឲ្យនេះបន្តិចស្រួលមើលរូបសួរទាញរូបចាប់ពីលើវាហើយធ្វើ style តារាខ្ញុំធ្វើតែរូបមួយទេហើយព្រោះគោលការណ៍របស់យើងមិនមែនធ្វើអាហ្នឹងទេគោលការណ៍របស់យើងធ្វើអសរត់នោះទេអូខេខ្ញុំដាក់រូបតែ2ឯងឲ្យឆ្លាស់គ្នាទៅវិញទៅមករហូតខ្ញុំលេងសើចយល់ហ្មងច្រើនដល់វាអត់បានរៀនវីដេអូហ្មងហ្នឹងហើយតែអាហ្នឹងគឺវាអញ្ចឹងហ៎បងតែអត់អត់រៀនពីដងមកបានអីយល់អឺអានេះត្រូវតម្លាក់វាចុះក្រោមចុចអីគេបងប្អូនអើតម្លាក់ចុះក្រោមមិនច្រឡងនេះអត់គេក្បាលខ្ញុំដាច់ចក្រដាលបាទចុចចុចមូសដបាទចុចលើណាចុចអាហ្វេកន្ត្រូលចុចអីគេមក motion បានហើយចាប់ផ្ដើមទាញរូបហ្នឹងធ្លាក់ធ្លាក់មកចុះបើចង់ break ចុចអាកាមកែនេះបាទ break អាកាមកែមកមកឲ្យដាក់ខ្ញុំអានេះ machine ហ្នឹងណានេះអារូបពត់ជាងវិញនេះដើម្បីស្រួលដាក់ហើយបើចង់ដោះអាហ្នឹងចេញវិញឬមួយក៏ចង់ដាក់អញ្ចឹងគឺមកស្ដាំពីលើវាណាហើយចុចចុះក្រោមរហូតយកពាក្យថា save machine នេះដោះវិញចេះអាហ្នឹងដាក់អញ្ចឹងស្រួលដាក់ logo ដាក់អីហ្នឹងហើយដឹងថាជ្រុងណាដាក់ logo ជ្រុងណាដាក់អីហ្នឹងឡៃជ្រុងនេះដាក់ logo អញ្ចឹងទៅជ្រុងនេះដាក់អីអញ្ចឹងណាបាទតែបើយើងអត់ចង់ដាក់តែមើលទៅអញ្ញាយ៉ាងហ្នឹងដោះវាចោលវិញអូខេអឺមកមើលអាទី2ទី2នេះថាអីរូបវាដូចតូចពេកចង់ឲ្យធំធ្វើដូចគ្នាចឹងតែមួយទេអូខេឥឡូវអឺខ្ញុំដាក់តែ3ហ្នឹងទេខ្ញុំចង់ចន្លង3ហ្នឹងឲ្យច្រើនធ្វើម៉េចបាទសឡាច់ចាក់3ហើយចុចអីគេបាទចុចណាហើយចុចអីគេម៉ៃឆ្វេងឲ្យជាប់ទាញបាទឥឡូវខ្ញុំបកកាតែ6រូបហ្នឹងទេបន្ទាប់មកខ្ញុំយកចម្រៀងខ្ញុំមកដាក់ខ្ញុំយកអាចម្រៀងពីនេះខ្ញុំមកដាក់ចុះអូខេចម្រៀងពីអីគេចម្រៀងហ្នឹងយើងចេះដាក់ខ្លួនឯងណាខ្ញុំប្រាប់ហើយដែរចេះទាញមកហើយimport មកដាក់ចម្រៀងអីក៏បានហើយដាក់រកចម្រៀងយើងមកតែឥឡូវខ្ញុំខ្ជិលរកខ្ញុំយកអាស្រាប់ស្រាប់យកមកដាក់ហើយចម្រៀងខ្ញុំយកតាមនេះបានទេចាយកតាមអីក៏បានដែរយកតាម YouTube យកតាមអីនិយាយរួមដាក់បាត់អីក៏បានដែរស្អីចិត្តឲ្យតែឆ្លាញ់បាត់អីដាក់បាត់តែតើយើង download ចូលមកក្នុង computer សិនឬក៏មកបាទ download ចូល computer សិនអើនេះអ្នកនរគ្នាដាក់ឲ្យចាំអាសញ្ញាលូនលូនចេះលោតយ៉ាងចឹងគឺបានន័យថាវាឲ្យវីដេអូរੂកនៅចំកន្លែងហ្នឹងណាកន្លែងភ្លេងបុកខ្លាំងវីដេអូបាទភ្លេងបុកខ្លាំងវីដេអូរੂកភ្លេងបុកខ្លាំងវីដេអូរੂកមើលទៅឃើញស្អាតមានសោភ័ណ្ឌបើយើងអត់ដាក់អញ្ចឹងទេគឺរៀបថាឲ្យមានសោភ័ណ្ឌនេះដូចឆ្កយជីកមកឆ្កយដល់ពេលនេះគឺកន្លែងណាដែលវាលោតភ្លេងតឹងគឺវានឹងធ្វើការបដូររੂកហ្នឹងចឹងវាមើលទៅឃើញថាអីរៀងសំអាយយើងនឹង play សាមមើលពេលឡាយតឹងតឹងវាលោតដោហ
ាចធ្វើម៉េចបើឃើញអសញ្ញាហ្នឹងលូតនេះបាទអត់តែយើងទាញនេះបើយើងទាញវាតូចវាតូចមើលមិនឃើញអញ្ចឹងយើងទាញវាមកចេះបាទទាញឡើងលើឲ្យវាខាត់គៀកគ្នាឲ្យមូលមូលគ្នាខាត់គៀកគ្នាទៅហើយយើងចង់ទាញចេះទាញបានចឹងយើងទាញនេះទាញលើអសញ្ញាមូលមូលនេះទាញវាចេញគឺវាតូចទាញវាចូលគឺវាធំអញ្ចឹងយើងមើលឃើញអារលកសលេងនឹងច្បាស់អូខេខ្ញុំដាក់តែប៉ុណ្្នឹងទូគេបន្តមកទៀតអឺយើងត្រូវការគូអក្រមនេះ game នេះទៅចូលអញ្ចឹងអា game ហ្នឹងគឺគេប្រើអឺអីគូហើយអសហ្នឹងគេប្រើអីគូអញ្ចឹងដបងឡាយអ្នកនរសេះអសសិនមកដាក់អសមកជួខ្ញុំដាក់អសឲ្យមើលសិនបាទខ្ញុំមកស្គាល់អសមកនេះអសណាអូផ្លេចផ្លេចប្រាប់ឬស្គាល់អសដល់បែស្គាល់អសចុច edit preference ហើយនៅក្នុងនេះអីគេយកទេចាំតិចដូចជា graphic ហ្នឹងហើយ graphic graphic ហ្នឹងយកសៅ is សៅអាស៊ានបាទយក crown ហ្នឹងស្គាល់អសហើយហើយអូខេមកគឺស្គាល់អសវ៉ៃសោះខ្មែរបានហើយអូស្គាល់អស់ហ្មងបាទស្គាល់ទាំងអស់តែម្ដងអូខេអញ្ចឹងដាក់មកបន្តពីចុចអក្សរ T ហ្នឹងហើយនៅក្នុងអក្សរ T ហ្នឹងអ្នកនរអស់នេះឃើញអាចមានគូតគូតក្រមនេះឯនេះចូលមកក្រមនេះបាទអាហ្នឹងបានន័យថាវាមាន function លាក់នៅក្នុងហ្នឹងហើយនៅក្នុងនេះអត់ដោយ Photoshop អត់ដោយអីអាចមានចុចមកស្ដាំចេញណាគឺចុចមកឆ្វេងឲ្យជាប់ហើយអូចុចក្រមបន្តិចមើលម្ដងទៀតណាចុចមកឆ្វេងឲ្យជាប់អូចុចក្រមបន្តិចមើលម្ដងទៀតណាយ៉ាត់ត្រូវចុចអត់ចេញណាចុចមកឆ្វេងឲ្យជាប់ហើយទាញមកចុចក្រមបន្តិចមកឃើញហើយបាទមានអសសរសេរពីលើចុះក្រោមអសពីឆ្វេងទៅស្ដាំយើងយកឆ្វេងមកស្ដាំមកយើងសរសេរអសពីជ្រុងនេះមកហើយទៅចូលមកកាន់ Affect Control ធ្វើមកចូលធ្វើអីចូលមកដូរអសដូចចង់បានខ្មែរ OS បាត់ដបងមកហើយចង់បានហ្វុនប្រហែលនេះទំហំហ្វុនទំហំហ្វុនយើងចង់បានហ្វុនប្រហែលដាក់ហ្វុនប៉ុណ្ណឹងមកលើ39ហើយថែមទៀតសរសេរសិនណាអឺស្អីគេអូខេថ្នាក់បង្រៀនកុំព្យូទ័រអនឡាញអីគេមានបង្រៀនគ្រប់វគ្គអីចឹងណាចាំពួកអសមិញឡើយណាលោកគ្រូមើលថាម៉េចបងឡើយដូរពួកអសមិញឡើយណាលោកគ្រូខ្ញុំអត់តាន់នេះកុំតាន់សិនឥឡូវកុំតាន់ដោពោះអសមើលណាចុចពីលើអសហ្នឹងហើយអ្នកនរនេះចុចពីលើវាពីរដងណាអ្នកនរនេះឃើញអសដែលយើងបានសរសេរហ្នឹងណាឡើយអសពណ៌ហ្នឹងមើលអត់ឃើញទេណាយើងមិនត្រូវការដោពោះអសយើងចុចពីលើវាវិញយើងដើម្បីកែប្រែទាំងអស់គឺនៅកន្លែងណាអ្នកនរនេះ Affect Control បាទនៅក្នុង Affect Control ទាំងអស់ហា Affect Control រាល់ដងមានតែ3ទេមានតែ Affect Control រាល់ដងគឺមានត្រឹមតែ Motion Opacity នឹងថែម mapping ទេប៉ុន្តែនៅពេលដែលយើងសរសេរអីបញ្ចូលវានឹងលោតចូលនឹងថែមមួយទៀតអញ្ចឹងនេះវាចូលថិតបើយើងប៉ុន្តែដោយសារវាអត់ស្គាល់អក្សរខ្មែរនេះអក្សរខ្មែរដែលយើងសរសេរអញ្ចឹងយើងកែកែនៅក្នុងហ្នឹងចូលតែអក្សរខ្មែរហ្នឹងទៅហើយយើងចង់កែគេខ្លះនៅក្នុងអក្សរហ្នឹងទី1កែ font ទី2កែទំហំទំហំបាទនៅចង់នៅកណ្ដាលនៅកណ្ដាលចង់នៅគែមនៅគែមនៅដើមនៅដើមហើយបន្តមកទៀតកែចង់ដិតដាក់ដិតដិតនេះអត់ត្រឹមត្រូវបានសាច់អីនៅក្នុងហ្នឹងទេដោះចេញវិញធម្មតា
ហើយដងនេះគឺពណ៌ចង់ក្រហមក្រហមចង់ខៀវខៀវចង់ stroke stroke បាទហើយចង់ថែម stroke ដាក់ stroke ខៀវហើយចង់ stroke ពណ៌សទៀតហើយ stroke ណាកម្រាស់ stroke ហ្នឹងប្រហែលថែមទៀតនេះដាក់3សាក់មើលមើលដូរហ្វុនខ្មែរវាយចេញណាវាយ3វាយ5អឺវាយ150វាយ4សាក់មើលនេះ4ឃើញប៉ុណ្ណឹងអត់ចុះបើថែមលើហ្នឹងដាក់10សាក់មើលមើល10វាប៉ុណ្នេះចឹងអានឹង stroke តែខ្ញុំមកដល់ខ្ញុំអត់ប្រើ stroke ផងអ្នកនរអស់នេះប្រើក៏ប្រើទៅស្អីតែអ្នកនរអស់នេះជាទូទៅពណ៌មានពណ៌អីគេមិនដែរដាក់ stroke ទេណាអ្នកនរអស់គេមាន stroke អត់នេះបើគេនេះអត់ទេតែបើគេអសហ្នឹងអសដាត់ដែរតែយើងមិនធ្វើឲ្យដូចគេហ្មងឯងពួកហ្នឹងក៏មិនប្រកាសថាធ្វើល្អដែរហើយយើងក៏មិនប្រកាសថាធ្វើអត់ដែរហើយក៏មិនប្រកាសថាធ្វើល្អដូចគេដែរវាទៅវិញទៅមកទៅវិញទៅមកយើងថាយើងធ្វើអត់ជាងគេជាងកាលអ្នកខ្លះធ្វើល្អជាងគេចឹងណាអូខេអានេះទីតាំងរបស់វាលើក្រោមឆ្វេងស្ដាំខាត់អង្កលណាអានេះឆ្វេងស្ដាំនេះលើលើក្រោមក្រោមបន្តិចណាលើបន្តិចណាអាហ្នឹងប្រើ motion បានណាបងប្អូនហ្នឹងដូច motion ចឹងអេខ្ញុំខ្ជិលចុចចឹងខ្ញុំចុច motion យកហ្មងបាននេះគ្នាចុច motion ទៀងតលាក់ឆ្វេងស្ដាំលើក្រោមណាបើអត់ចង់ប្រើ motion ទេប្រើនៅក្នុងរបស់វាស៊ីននេះរបស់វាស៊ីនណាតោះនេះបានហើយតើហើយបន្តមកទៀតកែចង់កែអសនធ្វើម៉េចចុចពីលើអសនហ្នឹងពីរដងពីរដងបាទចុចពីលើវាពីរដងមកគឺកែបានណាអឺកុំភ្លេចណាចុចចុច20ដងអត់ចេញដែរមូលហេតុអីនេះកំពុងតែឈរលើអសធីនេះតើចុចបាននេះថាថែមអសថ្មីទៀតហើយឡើងប្រហែលដងដល់អត់ទេអត់អីទេនេះចុចឡាញ់នេះណា selection ណាហើយចាំកែពីលើវាចុចពីលើវាទៅអ្នកនរគ្នាអាចកែអសនឹងបានចុចលើវាចុចចេញសញ្ញាយ៉ាងហ្នឹងហើយចុចលើវាទៅអាចកែបានចង់លុបថែមមួយទៀតមិញចាប់ពីណាពីណៃមកហើយដូរហ្វុនមកចាប់ពីមិនតន់ចេះសោះរហូតដល់អីចឹងណាចេះអីចឹងចេះសេសេទៅបន្តមកទៀតយើងចង់ឲ្យវារត់ដាក់អញ្ចឹងអត់រត់ទេហើយចង់ឲ្យវារត់ទៅស្មើនឹងជាមួយនឹងរូបភាពដែរទាញវាមកទាញវាដល់រូបភាពតោះនេះប៉ុណ្ណឹងថាអត់រត់ទេមិនធ្វើតែអត់រត់ទេអត់មាននេះទៀតអត់មានអាសុំខាងក្រោមទៀតដល់ពេលមើលអសមិនឃើញអញ្ចឹងយើងត្រូវចុចដាក់សុំមួយទៀតចូលដើម្បីដាក់សុំមួយទៀតអ្នកនរគ្នាត្រូវចាំណាអ្នកនរគ្នាត្រូវចុចពីលើអានេះលើពណ៌អញ្ចឹងបើនេះថាខ្ញុំដាក់សុំនៅកន្លែងនេះកុំដាក់ជាន់ណាបើអ្នកនរគ្នាអត់ចុចទេវានឹងជាន់នៅលើអាទី2ហ្នឹងហ្មងណាអញ្ចឹងយើងចុចអាហ្នឹងមកហើយយើងចុចកន្លែងនេះអាសុំ rectangle ហ្នឹងនៅកន្លែង pen tool នេះណាចុចចុចម៉ៃឆ្វេងអូចុះក្រោមណាស្ដាប់ម្ដងទៀតឲ្យតន់ចុចម៉ៃឆ្វេងឲ្យជាប់ចុចឲ្យជាប់ចេញណែនេះអត់អីទេគ្រាន់តែប៉ះចុចម៉ៃឆ្វេងជាប់យកដៃប៉ះបន្តិចមកគឺវាចេញហើយយក rectangle មកហើយចាប់អូគូមកនេះគូជ្រុងនេះអាជ្រុងនេះចង់ឲ្យចេញទុកបន្តិចក៏បានចង់ឡើងលើខាយឡើងលើឬមកដាក់ឲ្យពេញក្រុមតែតែយើងអូខេអូអានឹងឲ្យចាំទៅសេបានហ្នឹងបាទអូហាយចាំសេអាណាមុនក្រោយបាននេះគ្នាអត់បញ្ហាដល់ពេលឥឡូវនេះត្រូវការអសឡើងទៅលើវិញទៅមិនទីវាទៅលើក្រុមឬឡើងទៅទីអានេះមកផ្ញើនេះសិនទីនេះឡើងទៅលើវិញអសនៅខាងលើហើយអឺបន្តមកអសនៅខាងលើមិនអត់ចាំនេះហើយដូរទីតាំងមកវាទៀតហើយ
ចាំ Effect Control យកអីគេដូរទីតាំងស្រួលបាទយក Motion ក៏បានអឺនេះក៏បានដែរ Motion គឺកែទាំងអស់ពេញមកផ្ទាំងហ្នឹងពិបាកនេះបើតិចបើកែនៅក្នុងនេះកែតែអក្សរវាទេអានេះគេវាឃើញ Select តូចទេតែក្នុងអាស៊ីនមានបាទកែក្នុងអាស៊ីនរបស់វាហ្មងនេះទីតាំងរបស់វាមានថាម៉េចបងខ្ញុំមានតែ3មានតែអាខ្ញុំប្រាប់បាញ់ហ្នឹងហើយតែបើអត់ទាន់អសិរអសទេអាហ្នឹងអត់មានទេមានតែ3ទេទូទៅតោះតែយើងធ្វើអីមួយបានវាមានលោតមកអសនេះវាធំពេកហើយមិនប៉ុណ្្នឹងឯងអសតូចក្រុមតែហ្វុនអឺតូចតូចទេអានេះហ្វុនឡើងប៉ុណ្ណាណៃប៉ុណ្ណាទៅណាបាត់ហើយមើលខ្ញុំមើលហ្វុនតែឃើញហ្នឹងហ្វុនអសពីក្រោមនេះសក់ខាត់មួយទៀតយើងអត់បើកតូចបានហើយអូខេហើយសក់ខាត់គឺតកតជាមួយនឹងការកំណត់ពំហុំកំណត់ពណ៌ណាចំណែក transform គឺតកតជាមួយនឹងទីតាំងលើក្រោមឆ្វេងស្ដាំហើយបងប្អូននេះអាចបង្កើតវាបានដាក់វាអញ្ចឹងមកហើយចុចមកឆ្វេងឲ្យជាប់ហើយអង្កល់វាហ្នឹងហើយនឹងចាប់ជើងលើក្រោមបានតែម៉េចចាប់ជាអង្កលវាឲ្យលោតឡើងចុះមែនគ្រូបាទនេះអង្កលវានេះអង្កលមែនអង្កលវាលោតឡើងចុះមើលលេខវាបើវាកើនអាហ្នឹងវាគិតតាមមុំមកពី x y garage ហ៎បើវាកើនមកថា y garage របស់វានឹងចុះកាន់តែក្រោមបើវាថយ y garage វាកាន់តែតូចគឺវានឹងដល់គល់អាហ្នឹងតែទៅគណិតវិទ្យាដល់គល់0បាទអញ្ចឹងបើ y garage វាកាន់តែកើនគឺវានឹងចឹកកាន់តែចុះមកក្រោមដល់ពេលអានេះ ax អានេះបាទអានេះ AX អញ្ចឹង AX គឺរត់ឆ្វេងយើងរៀនអ្នកឆ្លោះរៀនកណ្ដឹងហ្នឹង AX គឺរត់ឆ្វេងស្ដាំបាទ AX គឺរត់ឆ្វេងស្ដាំអញ្ចឹងវាចេញពីណាមកអ្ហ៎អ្នកនរអស់គ្នាចង់ឲ្យវាចេញពីណាមកស្រេចតែអ្នកនរអស់គ្នាទេឥឡូវខ្ញុំចង់ឲ្យដបងបំផុតគឺវាចេញពីចុងមកគល់មកអ្ហ៎អញ្ចឹងអ្នកនរអស់គ្នាត្រូវមើលអ្នកនរអស់គ្នាត្រូវកំណត់វាសិនដាក់កំណត់អាឡៃ position នេះចុច position មួយពោកមកហើយអ្នកនរអស់គ្នាដាក់អាគល់ដបងវាហ្នឹងឲ្យចេញពីនេះមកនេះកុំតាន់ចេញអសណាចេញដល់កុំតាន់ចេញហ្មងចេញមកបន្តិចបានខ្លាញ់មើលអត់ឃើញអានឹងដបងនេះគល់ដបងវាបំផុតដល់ពេលមកដល់ចុងខាងចុងនេះមកដល់ចុងនេះគឺយើងចាប់ដើមកុំភ្លេចអាផុលសិននេះផងចុចឡើងនេះសិនណាមិនដឹងណាតើនេះបាទបាទបោះចុចឡើងទេអត់ចេញទេធ្វើម៉េចក៏អត់ចេញដែរខ្ញុំប្រាប់ទៅហើយអ្នកមើលវីដេអូជាពិសេសមុននឹងទាញវាទៅខាងចុងគឺចុចវាសិនបន្តទាញវាមកខាងចុងឲ្យផុតហើយបន្តមកទៀតទាញអាគល់នេះមកខាងគល់ឲ្យផុតវិញមកបងមកនៅខាងដើមនេះដល់ពេលចុងក្រោយគឺវានៅខាងនេះអញ្ចឹងនៅអាដបោនេះវានៅខាងចុងនេះដល់ពេលមកដល់កន្លែងនេះគឺវាមកដល់ខាងចុងនេះវិញកន្ទុយវានៅខាងចុងវិញអញ្ចឹងបាននេះថាវារត់មកដល់ខាងចុងវិញហើយយើងចាប់ដើមទាញវាមកវិញទាញតែមួយហ្នឹងឯងទាញតែអាអីពីព្រោះវារត់ពីឆ្វេងទៅឆ្វេងទៅស្ដាំអត់មានទាញអ៊ីក្រាច់ទេអញ្ចឹងទាញនេះមកវិញមកទាញចូលវិញមកទាញមិនទាញមិនខ្វល់វារត់យឺតលឿនឯងទាញឲ្យរហូតមកដល់អស់ហ្មងអផុតណាទាញអ៊ីក្រាច់រត់ឡើងហ្នឹងបាទអញ្ចឹងគឺវានឹងរត់មកដល់នេះវិញហើយអញ្ចឹងចេញដបងវារត់ពីកញ្ញាវាយើងគ្រាន់យើងកលមើលក៏ដឹងដែរដបងឡាយវានៅកន្លែងនេះហើយដល់ពេលវាចេញមកតិចបិចបិចមកវាចេញតតតមករហូតដល់លេខតែមើលអេកញ្ញាចេញចាំងរួចហើយតនេះប៉ុណ្ណឹងក៏តាក់ខ្លួនឯងទៅបានអត់បានខ្ញុំបរៀនបងទៀតកុំឲ្យបានខ្ញុំដាក់អសរអត់តន
ដាក់អក្សរអត់តាន់អត់ទូលមកនោះតោះទៀតលោកគ្រូដងទៀតអើយបាទម្ដងទៀតម្ដងទៀតទាំងអស់គ្នាខ្ញុំប្រាប់ថាយល់គឺអត់យល់បរៀនឡើងវិញទៀតដាក់អក្សរណាឥឡូវដាក់អក្សរអត់តាន់ហើយដាក់ rectangle នោះអត់តាន់អត់អត់ទាំងដាក់អក្សរឡើងចុះអត់ទាំងដាក់អក្សរឡើងលុបចោលអស់បើណាម្ដងទៀតបើញោមគូរីថេងកលមកដំបងគូរីថេងកលតាន់ទេបាទបាទបន្តមកទៀតអត់ធ្វើអីទេរីថេងកលចង់ដូរពណ៌ដូរទៅនេះពណ៌អ្ហាដូរទៅពណ៌អីពណ៌ទៅណាចង់ដាក់ខ្មៅក៏ខ្មៅដែរចង់ដាក់ក្រហមក្រហមទៅពណ៌ទឹកបុយគ្រូអ្ហាដាក់អីដាក់ទៅទៅទៅគេចូលចិត្តដាក់ពណ៌សទេហើយអ្នកខ្លះទៀតដាក់រៀងព្រាលព្រាលស្មោស្មោបើចង់ឲ្យព្រាលព្រាលហ្នឹងគឺអកលែង transplant នៅគឺហា transplant នេះ transplant capacity នេះថយ capacity ហ្នឹងមកព្រាលហើយមើលឃើញដែរឆ្លោះហ្នឹងបាទមើលឃើញឆ្លោះដល់ដែរតិចតិចអូខេបន្តមកទៀតប៉ុណ្្នឹងធន់ទេឲ្យចុះកែអាហ្នឹងនៅណាកែ rectangle ហ្នឹងនៅណាកែនៅក្នុងអាហ្វិចអាហ្វិច control បាញ់មិញយើងអាហ្វិច control មានតែ3ទេឥឡូវខ្ញុំគូសរូបហ្នឹងគឺឡើងទៅជា4ហើយវាដាក់ឈ្មោះអាហ្នឹងថា set 1ហើយបើយើងចង់ដូរឈ្មោះក៏ដូរទៅដាក់ថាអីគេ rectangle បាទ rectangle អញ្ចឹងមកទៅអូខេ rectangle ដាក់ឈ្មោះ rectangle ហ្នឹងសួរចំណាំហើយទាញវាមកដល់គល់បើអត់ទាញវាមកដល់គល់វាចេញយ៉ាងម៉េចចេញយ៉ាងម៉េចហើយផ្សេងអត់ចេញណានេះទាញហើយចាំទាញតែប៉ុណ្្នេះឯងនេះចេញតែពេលថ្ងៃនេះមិនដែរបាត់បានតែយើងទាញវាមកដល់គល់វីដេអូប៉ុណ្ណឹងតាន់ទេអត់តាន់ទៀតអត់ចាច្បាស់ទេអត់ទៅច្បាស់ម៉ានមានអត់សូវច្បាស់ម៉ានទេឥឡូវខ្ញុំមកដឹងថាមូលហេតុអីបងក៏អត់ច្បាស់ទេអឺខ្ញុំនេះច្រើធ្លាប់រៀននៅក្នុងកុំព្យូទ័រដល់ថ្ងៃហ្នឹងមើលទូរស័ព្ទកុំព្យូទ័រគេបដាច់ Wi-Fi អត់ហ្នឹងអញ្ចឹងវាតូចតូចច្បាស់មើលតូចតូចច្បាស់មើលមែនអញ្ចឹងចាំមើលវីដេអូតែម្ដងទេទូរឡើង2ដងឯងធ្វើម្ដងទៀតឲ្យមើលទៀតចុចកន្លែងនេះតាមពិតអត់ជិះ Rectangle ណាបងប្អូនចុចយ៉ាងម៉េចបានជិះ Rectangle មានចុចម៉ៅឆ្វេងអូខេហើយវាមានជម្រើសហើយលើបីយកម៉ៅយកមកដាក់នៅលើមួយណាមួយមកឥឡូវយើងចង់បាន rectangle ដាក់ណាកដាលហើយចាប់ដើមគូសតាមអ្វីដែលយើងចង់បានបើយើងគិតថាវាធំពេកយើងអាចរួមវាចូលបានតូចជាងណាបន្តិចអីជាងណាបន្តិចរួមឡើងណារួមនៅកន្លែង scale ដាក់ហៅ scale នឹងឃើញរួមនៅ scale រួមអានេះរួមវានេះណារួមវាលើក្រោមអញ្ចឹងទេចុះអារួមទំហំវាតម្ដងនៅកន្លែងណារួមទំហំមកវាតែម្ដងអ្នកនរគ្នាអាចចូល motion ក៏បានដែរតែ motion នេះគឺអឺបើយើងចង់ប្រួមតើយើងបរិញ្ញវាឲ្យធំបើយើងមើលឃើញតូចណាហើយខ្ញុំយកមកនេះទៅអត់មានតម្លាក់ពីលើចុះក្រោមគ្រូតម្លាក់ពីលើចុះក្រោមបានតែបងកំប្រើ motion ប្រើនៅក្នុង shape របស់យើង shape ប្រើនៅក្នុង shape របស់យើងហ្នឹងទីតាំងនេះអា position នេះពីលើចុះក្រោមឆ្វេងស្ដាំនេះអាមួយណាលើក្រោមនឹងរត់លោកគ្រូអាដំបងអីគេតែឆ្វេងស្ដាំបាទដំបងគឺឆ្វេងស្ដាំអាទី2គេលើក្រោម
ពាក្យថា position គឺទីតាំងពាក្យថា scale គឺបរិយបរិយរួមបាទបរិយរួម scale ហ្នឹងឥឡូវនេះមើលឃើញទេបរិយរួមហើយតូចទេធំតែគ្មានខ្នាតគ្មានច្បាស់លាស់អីទេចាប់ចំណាយទីតាំងគឺលើក្រោមនេះអានេះទៅលើទៅក្រោមណាចំណាយនេះគឺឆ្វេងឆ្វេងស្ដាំឃើញទេនេះរត់ឆ្វេងស្ដាំស្ដាំអូខេអឺ rotate គឺបានន័យថាចង់ឲ្យវាវិលខ្ញាល់ឲ្យទៅខាងប្រឆាប្រឆាត់អីអានេះត្រង់ណាបើយើងចង់ rotate គឺចាមកដាក់អញ្ចឹងវាអាក្រក់មើលមានពីណាគេដាក់អញ្ចឹងទេអញ្ចឹងយើងដាក់0វិញមកគឺមកដើមវិញហើយ capacity គឺព្រាលកម្រិតព្រាលចាំបានព្រាលប្រហែលហ្នឹងចុចលើហ្នឹងវាយលេយកតែម្ដងក៏បានដែរបើថាខ្ញុំមិនស្អីចុចវាយលេយកចុចមកឆ្វេងហើយទាញអង្កលវាមើលខ្លួនឯងណា80មើលឃើញគេព្រាលមកមកពីក្រោយហ្នឹងហើយអាចមើលឃើញទេសភាពអីបានអូខេរួចហើយបន្ទាប់មកសរសេរអសអូអត់ទាន់សរសេរអសបានទេបរិញ្ញាបត្រសិនពីព្រោះវាចេញតាមកំប៉ុងនេះឯងតែវាមកដល់គោលសងខាងបបណ្ណធន់បាទអាចចាំតែមើលវីដេអូឡើងវិញមើលតាមកុំព្យូទ័រចុះមើលទូរស័ព្ទបាទមើលតូចហ្នឹងមើលអត់ឃើញខ្ញុំធ្វើហ្នឹងធ្វើឲ្យគេហ្នឹងអត់ស្ញាញ់បន្ទាប់មកចាប់បានសេះអសអញ្ចឹងយកអសមកដាក់ភ្លួមកទីនេះមកដល់គោលហើយពីព្រោះយើងនៅពេលដែលវានៅកន្លែងហ្នឹងពេលសេះអសគឺចេញនៅកន្លែងហ្នឹងដែរអញ្ចឹងយើងទៀងមកដល់ទឹកដំបូងតែម្ដងដាក់អសពីលើហ្នឹងមកបោកមកហើយសេះសាក់មើលអឺវាបងរៀនកុំព្យូទ័រតាមអនដល់កុំព្យូទ័រមូលដ្ឋានអញ្ចឹងមូលដ្ឋានសម្រាប់អ្នកអត់ចេះសោះអត់ចេះសោះកាត់តវីដេអូអញ្ចឹងណាវីដេអូនឹងរូបភាពភាពតែប៉ុណ្ណឹងបានហើយប៉ុន្តែវាអត់ស្មើទេអង្កលបានណាអង្កលវាបានហើយអីបើអឺត្រូវអង្កលវាដើម្បីឲ្យវាចូលមកប្រឡោះរបស់យើងហើយអង្កលនៅក្នុងណាខ្ញុំជួយអាចអីគ្របអីអឺនោះដល់នោះអីខ្ញុំកំពុងនិយាយហ្នឹងទៀតបាទអ្នករ៉ាស់នេះមើលនេះអ្នករ៉ាស់នេះឃើញយ៉ាងម៉េចដែរឡើងបានបាទ2រឿងចាឡើងប្រហែល45ឡើង5ហ្នឹងនេះទៅបាទឡើង5ហើយមិញហ្នឹងខ្ញុំប្រាប់អ្នករ៉ាស់នេះឲ្យបង្កើតថែមួយទៀតណាដើម្បីឲ្យរត់ឡើងលើជន់អញ្ចឹងក៏ធ្វើបានណាអីទេប៉ុន្តែគ្រាន់តែថាពេលដែលនេះទៅធ្វើឲ្យកើតពេលដែលយើងចង់អត់ឲ្យលែងណាមួយចេញណាវាពិបាកបន្តិចឥឡូវមើលសិនអញ្ចឹងយើងចង់ដោអសទំហំអសអ្នកនរនេះមិនអាចប្រើ position បានទេ motion បានទេពីព្រោះ motion ដោទាំងអស់ហ្មងហ្នឹងអញ្ចឹងយើងអាចប្រើ motion បានទេពីព្រោះបើហ៊ានប្រើ motion ទាំង shape ទាំងអសហ្នឹងខុសទិសដៅរហូតពីព្រោះវានៅជាមួយគ្នា motion គឺ control រួមអ្វីដែលនៅក្នុងហ្នឹងទាំងអស់ហ្មងអញ្ចឹងយើងចូលទៅកាន់តែអសទេហើយបើកទាំងអសហ្នឹងមកហើយរកពាក្យថាទីតាំង OC ចុះនេះបាច់ចុចលើវាក៏បានដែរសំខាន់ដល់វិធីតាំងវាឥឡូវយើងចង់ឲ្យលើក្រោមទី1ឬមួយទី2ទី2លោកគ្រូបាទទី2ឲ្យកាលវាមើលទៅដល់ហ្នឹងអូខេអូខេល្មមហើយរួចបន្តមកទៀតយើងចង់ឲ្យវារត់នៅក្នុងអសរដូចគ្នាអសរជាណារត់ទេអញ្ចឹងដើម្បីឲ្យវារត់ទី1ត្រូវចុច key frame របស់វា
បើអត់ចុចទេបានន័យថាយើងចុចវាដើម្បីអីចុចវាដើម្បីឲ្យវាដឹងថាតំបងឡាយវាចេញពីកន្លែងណាមកបើយើងអត់ចុចទេវានៅតែចេញយ៉ាងរហូតអ្នកនរនេះកែទៅវានៅតែចឹងរហូតអធិជនអ្នកនរនេះឲ្យវាចេញអញ្ចឹងគ្រប់នាទីទាំងអស់ចេញតែនឹងរហូតហ្នឹងឃើញទេអត់មានរតនាទេណានឹងរហូតប៉ុន្តែបើយើងប្រើ key frame វានឹងដឹងថាអូនាទីមួយនេះត្រូវចេញគេកំណត់ដូរនាទីហើយអញ្ចឹងបានថាឲ្យនាទីណាចេញពីណាអញ្ចឹងយើងដាក់ key frame ពោកមួយមកនេះចេញពណ៌អញ្ចឹងណាឃើញពណ៌ខៀវទេបាទអញ្ចឹងយើងចាប់ផ្ដើមទាញថាអាគោលដំបងហ្នឹងឯងអាគោលដំបងហ្នឹងឯងអាគោលដំបងហ្នឹងគឺអសមួយហ្នឹងនៅពីខាងចុងណាបាទដល់ពេលមកដល់ពាក់កណ្ដាលនេះខ្ញុំដាក់ថាអសមួយហ្នឹងចូលមកខាងឆ្វេងនេះចូលមកដល់ពាក់កណ្ដាលនេះហើយហោះឡើងទៅលើទៀតបាទអញ្ចឹងពេលវាចេញមកគឺវាចេញតាមនឹងដែរវានឹងរត់ស្គយឡើងទៅលើហ្នឹងអញ្ចឹងមើលហើយយើងចង់បានអញ្ចឹងអត់បាទយើងចង់បានបែបហ្នឹងឯងអញ្ចឹងយើងលុបវាចោលវិញដើម្បីលុប key frame គឺអ្នកនរនេះឃើញតែពេលដែលយើងដាក់អា key frame ហ្នឹងអាសញ្ញានេះនឹងលោតមកអ្នកឃើញទេសញ្ញានឹងលោតមកអញ្ចឹងអ្នកនរនេះអាចចុច delete នៅលើវាហ្នឹងឬមកស្ដាមយកពាក្យថា clear ណាយ៉ាង key frame ដំបូងមានហើយហើយនៅខ្វះ key frame ចុងចុងក្រោយយកតែម្ដងអត់មាននៅកណ្ដាលនេះទៀតទេដាក់ចុងក្រោយយកមកចុងក្រោយបដូរទីតាំង x ឬ y ក៏ដាច់ទៅទីតាំងយើងចង់ឲ្យវាមកដល់គោលនេះទៅទីតាំង x ដែរ x ឬមួយក៏ y ក៏ដាច់អាដំបូង x ណាទី2 y ក៏ដាច់ក៏ដាច់ខ្ញុំចង់មកឆ្វេងស្ដាំយក x បាទឆ្វេងស្ដាំគឺ x អា x ណាមិនខ្លះអត់ចេះកណ្ដាលវិជាពិបាកប្រាប់ទៀតមិញគូគណិតវិទ្យាឲ្យមើលបន្តិចនិយាយពី x y កន្លែងហ្នឹងគាត់ឆ្ងល់ម្លេះពេញហ្នឹងបាទទីទូទៅមុំរបស់គេនៅក្នុងគណិតវិទ្យាគេមានមុំរបស់គេអឺនេះអានេះគឺអាក់មួយអញ្ចឹងទៅអានេះគឺអាក់មួយទៀតណាអាឥឡូវនេះគោលអាក់គឺ0បាទចំណែកអានេះគឺអាក់ x ចំណែកអានេះគឺអាក់ y ក្រាច់ហ្នឹងគេហៅថាអាក់ y ក្រាច់ដកអានេះគឺ x ដកអានេះ y ក្រាច់បាទបូកអានេះគឺ x បូកតែគេមិនដែរសេតបូកទេអញ្ចឹងបានន័យថាបើយើងអង្កលមកខាងស្ដាំគឺវាទៅស្ដាំអង្កលមកឆ្វេងគឺវាមកឆ្វេងអញ្ចឹងអាដំបងនេះអាដំបងនេះគឺ x បើនេះឆ្វេងស្ដាំហ្នឹងហើយបើវាកាន់តែដកបើនេះវាខិតមកកាន់តែខាងណាដកមកខាង x បាទដកមកខាងឆ្វេងខាងបាទឥឡូវលេខទាំងអស់នេះមានដកអត់នេះអត់អត់ទេសត្វទៅនៅស្ដាំទាំងអស់ឥឡូវខ្ញុំចង់អង្កលវាដល់វគ្គហ្នឹងខ្ញុំត្រូវអង្កលយ៉ាងម៉េចអង្កលវាមកខាងណាមិនអង្កលវាមកខាងនេះបើផុតមែនទេអញ្ចឹងខ្ញុំអង្កលវាមកបើផុតហ្នឹងអង្កលវាមកឃើញចិត្តដល់ដកហ្នឹងឃើញទេឃើញដល់ដកហ្នឹងចេញដល់មកអញ្ចឹងបានន័យថាវាខាត់មកខាងហ្នឹងណាវាខាត់មកខាងដក x នេះអញ្ចឹងឃើញវាចេញដល់ហ៎អញ្ចឹងបានន័យថាវានឹងធ្វើការដើរដើរទៅតាមនេះហ្នឹងដើរទៅតាមអាក់ហ្នឹងគឺដើររហូតពីនេះដើរពីជ្រុងខាងនេះមកដំបូងឡើយគឺប្រហែល1000មែនទេនេះហើយដើរដកតិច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 រហូតថយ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 រហូតដល់ដកដាក់ណាចាំវា play មកគឺវានឹងដើរអញ្ចឹងនេះចាក់មើលចាំតិចខ្ញុំលុបដៃចោលវិញចាក់មើលម្ដងទៀតអ្នកនរគ្នាអាចចុចពីលើវីដេអូហ្នឹងទៅហើយចុច
ដូចខ្ញុំប្រាប់ហ្នឹងបាទចុចពីលើវីដេអូក៏បានដែរសំខាន់គឺចុចឲ្យគេ control ហើយនឹងអារសញ្ញារបស់យើងនោះវានឹង play ធំហើយនេះហើយចុច tab មួយមកវា space សំទោសមួយហ្នឹងមកវានឹងដាក់ចុចតែបងខ្ញុំពេញទៅដោវាទៅយ៉ាងហ្នឹងបន្តិចទៀតអូខេឥឡូវប្រហែលហ្នឹងប៉ុណ្ណេះទៅបាទចាំទៅមើលវីដេអូបន្ថែមឡើងវិញឲ្យច្រើនបន្តិចហើយអនុវត្តធ្វើខ្លួនឯងមកចឹងនេះអត់យល់ទេមួយទៀតគឺមិនមែនតែប៉ុណ្្នឹងទេនៅក្នុងវីដេអូរបស់ខ្ញុំនេះមានទាំង logo ដាក់មានទាំងកាត់ style ដាក់ហើយអក្សរមួយហ្នឹងអត់ចេញវីដេអូមកឯណាចេញមកពីកន្លែងនេះអាកន្លែង game នេះបញ្ចេញមើលអូខេអញ្ចឹងយើងទៅកាត់នេះមួយសិនទៅកាត់រូបចុងខាងនេះម៉ូតមួយបានម៉ូតមួយសិនអញ្ចឹងយើងចុចនៅលើអាគីផ្សេងទីមួយទៀតនេះមកហើយយកអានេះ detangle ណាអញ្ចឹងយើងចុចមកឆ្វេងឲ្យជាប់យកអា pen tool នេះមកគូសហើយយើងចង់គូសអីណាឲ្យធំស្រួលអ្នកនរនេះយកអាទំហំនេះអាពីតនេះអ្នកនរនេះយកប្រហែលយកទៅដើម្បីឲ្យស្រួលគូស70 80 75% ហ្នឹងទៅស្រួលគូស game ហ្នឹងអូខេអ្នកនរនេះគូសមកនេះណានេះសញ្ញាគូសនេះយកចង់ឲ្យចេញប៉ុណ្ណានយកប៉ុណ្ណាមកគូប៉ុណ្ណេះម៉ូតប៉ុណ្ណេះខ្ញុំមកជ្រងកន្លែងនេះមួយជ្រងកន្លែងនេះមួយពត់បានទេមិនអីទេហើយមកនេះមួយដាច់ប៉ាត់វិញអ្នកនរអាចសេរីទេបានទេប៉ុណ្នេះទេអានេះក៏ថៃដូចរៀងមិនសូវស្រួលយកប៉ុណ្ណេះអ្នកនរនេះចង់ឲ្យម៉ូតវាឡើងទៅលើបន្តិចម៉ូតឡើងទៅលើអញ្ចឹងដែលវាតាមទៀតហ្នឹងហ្នឹងដូចពូសសរដែរដូច Photoshop ហ្មងមានដូចដែរទេគឺតែម្ដង Photoshop អញ្ចឹងណាដល់រៀនដល់ Photoshop វាឃើញតែនេះគ្នាយកអត់ចេះ Photoshop ហ្នឹងហ្នឹងអូខេអញ្ចឹងខ្ញុំយកម៉ូតប៉ុណ្ណាខ្ញុំចាក់ពណ៌ក្រហមលក់ដាក់លេខ Stroke ដាក់ទៅ Stroke Photoshop ចង់កំណត់ទំហំ Stroke នេះដាក់ធំតូចអូខេរួចហើយអញ្ចឹងបរិយវាធំរួចមួយអឺដាក់មកដើមវិញទៅកន្លែងហ្នឹងយកពីតមកដើមវិញហើយប៉ុន្តែអក្សរមួយហ្នឹងវានឹងចេញមកយកអត់ដល់ឲ្យចេញមកញ៉ៃញ៉ៃអញ្ចឹងទេបើតាអញ្ចឹងវាចេញពីក្រមមិនមានបញ្ហាអីទេតែជួនកាលយើងមាន logo នៅកន្លែងនេះមួយទៀតបាំងអឺរត់ចូល logo មកបាទអត់ចូល logo បាំងមាន logo ឧទាហរណ៍ខ្ញុំទៅរក logo ណាមួយសិនអឺ logo logo អីយ៉ា logo png អឺបាយដាក់ logo ក៏បានដែរអ្នកនរណាដាក់មួយទៀតមិនប្រើដាក់មានចលនាតែម្ដងណាគេហៅប៉ាវីបអូខេយកសេមកគូប្រងបាទ logo វីបអត់ទេគេប៉ាវីបគឺមានចលនាអ្នកនរណាចង់ដាក់អារូបមានចលនាក៏បានពេកមកមានចលនាតែម្ដងមក app point មានចលនាមិនបងចេះវីបហើយអ្នកនរណាយក png ទៀតក៏មកវាជាប់ផលខាងក្រោយអ្នកនរគ្នាដាក់រូបភាពមកមិនបើមិនបើនេះក៏បានដែរ
មើល PNG វានឹងដាក់យ៉ាងនេះក្រោយនេះចាំមើលសិនដាក់កដោបលើកណងជាងមានចលនាទេអត់មានចលនាទេប៉ុណ្ណាអឺវាយអ្នកទាំងនេះដាក់អសវិញរាល់ជាងមិញហ្នឹងកដោបគឺទៅពីអីគេទេឥឡូវយកបឺតចុះបឺតនេះ PNG បាទអត់អត់ទៅណងយកយក VPNC យកខ្លះហាមាត់បងជួយជុំមកអូមែនតាដាក់តាមតាដាក់ហូខ្លាមួយហ្នឹងហើយណាមានណាដែលមានចលនាទេអានឹងដាក់បែបហ្នឹងគឺវាមានចលនាដែលជាប់នៅក្នុងនេះរហូតជាប់នៅក្នុងអូវីដេអូនឹងរហូតណាអានេះគេចោលណាវាមិនស្អាតណាស់ណាទេពួកវាស្គងស្គងទេណាដល់ពេលដល់ការរត់រងឃើញដាក់ស្អីឡូហ្គោអីមួយទៀតណាអត់មានពីណាគេមានឡូហ្គោអីបើរកឡូហ្គោធម្មតាវាចេះខ្វះហ៎តែយើងចង់បានគេទៀតហើយឡើយដាក់សាលា AS ហ្មង AI S PNG AS school ទៀតAmerican in គេថាយើងនេះទៀត Intercom schoolគេថាយើងយកប៉ុនគេយកទៅដាក់ទៀតតៃឡរ PNC ឥឡូវយកអាហ្នឹងក៏បានដែរមកដល់ PNC យកមកដល់ហ្នឹងមើលតំណងឯអាហ្នឹងមកថាកុំគិតច្រើនមកដល់ជីក្បាលមករកឃើញចាប់វាទីតាំងវាមកទាញវាតលាក់មកណាទាញចូលភ្លក់មកដាក់ចូលនៅក្នុងប្រចេកហើយទាញវាតលាក់ឥឡូវនេះពេញណែនក្ដឹបបាត់ហើយធ្វើម៉េចដើម្បីឲ្យវាដាក់កាំងឯនៅ V4 មួយទៀតបានវីដេអូបាន3នេះទាញវាឡើងទៅខាងលើណាហើយទាញ logo ហ្នឹង logo មានសោះហ្នឹង logo នេះមកណោទៅដាក់រណានេះមកធម្មតារឡើងវិញនេះយក logo នេះមកដាក់ក៏បានដែរអាចដាក់ឡើងមកណងតោះដល់យើងចាប់អានេះយកមកដាក់ចូលនេះ logo មកហើយចេញមកហើយនោះឃើញហ៎ឥឡូវយើងចង់ឃើញវាប្រព័ន្ធម៉ានយើងបញ្ចូលទៅកាន់ effect control motion ដើម្បីទៅរួមវាឲ្យតូចតែមើលអត់ឃើញទេយើងយកទំហំ75មកឲ្យទាញវាចូលមកក្រោមវិញទាញវាចូលក្រោមវិញទៀតនេះប្របាក់បន្តិចដោយសារការទាំងកុំព្យូទ័ររបស់យើងវាតូចហើយយើងត្រូវធ្វើការច្រើនអញ្ចឹងវា
វាងពិបាកក្នុងការធ្វើការបន្តិចដែរនេះច្រងនេះទីហៅបែបហ្នឹងតែដាក់ពីតវិញទៅអត់ស្អាតបន្តិចអបកាច់ទេហៅណាស្អាតជាងហ្នឹងតិចមកដាក់ logo នោះចេញពេញប៉ុន្តែអក្សរនោះរត់ប៉ះ logo ហ៎យកអត់ចាំងអក្សរនោះរត់ប៉ះ logo ទេធ្វើមកចឹងចឹងយើងចូលទៅលើអក្សរមួយយ៉ាងនេះអក្សរណាគីអក្សរមើលដឹងថាអាហ្នឹងជាគីអក្សរទេនេះគីអក្សរនេះរូបកាយផ្កាយនេះអក្សរស្មែហើយដូចញឹងក៏បាទចឹងនេះដាក់នេះអបអក្សរហ្នឹងណាចឹងយើងចុចពីលើអក្សរហ្នឹងមកហើយវាមាននេះវាមានម៉ាស់របស់វាអា3នេះគឺម៉ាស់ម៉ាស់ហ្នឹងបានន័យថាមិនឲ្យចេញនៅកន្លែងណាមួយខ្ញុំកំណត់មិនឲ្យចេញនៅកន្លែងណាមួយចឹងយើងចុចម៉ាស់វាឥឡូវយក rectangle ឬមួយក៏គូសយើងគូសក៏បានយក rectangle បានឥឡូវខ្ញុំយក rectangle ឲ្យមើលវានឹងលោតមួយមកចឹងយើងចង់ឲ្យអក្សរហ្នឹងចេញទៅប៉ុណ្ណាយើងចង់ឲ្យអក្សរចេញទៅប៉ុណ្ណានេះទេកុំឲ្យប៉ះកុំឲ្យប៉ះគេយើងស្រីឲ្យហើយទៅចេញមកប៉ុណ្នេះបានហើយចាំនេះចាំចេញហើយចាំនេះចាំចេញយើងទាញចុះក្រោមទាញឲ្យផុតមកក៏មិនអីដែរនេះយើងបានន័យថាចង់ឲ្យចេញបិឆ័តទាញបិឆ័តមកចេះបានហ្នឹងចេញបិឆ័តហើយអាអសនេះហើយលើនេះចង់ឲ្យចេញបិឆ័តតែបិឆ័តបានដូចគ្នាអត់ប៉ះទេនេះអសវាចេញតែឡៃនេះទេអានឹងគឺម៉ាស់ហ្នឹងហើយអូខេ play មើលទៅគឺវានឹងដើរដល់ហើយហ្នឹងមិនដើរហើយនេះអត់ចេញទេតោះពេលឡើងនេះក៏មិនដើរអត់បានអត់ចេញតតនេះអាកន្លែងហ្នឹងគឺអត់មានធ្វើអីគឺគ្រាន់តែចូលនៅកន្លែងអសរបាត់យើងហើយដាក់ម៉ាស់វាតែម្ដងនេះម៉ាស់គេចេញម៉ាស់វ៉នមកហើយម៉ាស់របស់យើងក្រាន់ណាតែបើខ្ញុំដកម៉ាស់ហ្នឹងចេញខ្ញុំដកម៉ាស់ចេញណាខ្ញុំលុបម៉ាស់ចោលហើយហើយ play ម្ដងទៀតចូលថាវាខុសទេតើហើយតើបងខ្ញុំមកខោទៀតតែវាមើលតែអក្រក់មើលចឹងបានខ្ញុំប្រើអញម៉ាស់វ៉នមកវិញនេះប្រើម៉ាស់វ៉ននេះគឺវាចេញតែជំរំប៉ុណ្ណឹងទេកន្លែងនេះចេញកន្លែងនេះកន្លែងនេះគឺចេញកន្លែងនេះហើយ logo មួយទៀតគឺ logoនេះមានអីបបាទេគឺយកដាក់តែម្ដងមកចាប់ទាញវាចឹងទាញវាមកគឺធ្វើដូចបាញ់មិញចឹងរុញវាឡើងសិនពួកវាអស់ឡើយទីតាំងដែរហើយចាប់ទាញវាយកមកដាក់មកបន្ទាប់មកទៀតបរួមវាឲ្យតូចតាមទំហំដែលយើងចង់បានហើយទៅអាពេច control ហ្នឹងចូល motion ធ្វើការបរួមវាឲ្យតូចអឺប្រៀបវាធំសិនមកអឺទាញវាឲ្យហើយសិនមកចាំចាប់ទាញវាទាញឲ្យពេញសិនមកហើយយើងចាប់ទាញអានេះឲ្យធំយើងរកទីតាំងដែលត្រូវទាញវាឡើងទៅលើវិញបាននេះហើយបើថាទាញអត់បានទេអ្នកនរនេះប្រើអីគេប្រើអីខ្លាញ់ motion យើងប្រើ motion យើងអត់បើក motion យើងចុច motion ហ្នឹងយើងទាញវាយកតែម្ដងតែនៅក្នុង motion ក៏មានទីតាំងរបស់វាដែរឃើញអត់នេះ position ហ្នឹងណាបើកាកាងារបើ motion ហ្នឹងក៏មានទីតាំងមានអីដូចគ្នាមាន scale ដូចអារបស់យើងមិនមែនចឹងដូចគ្នាបាត់មាន x កន្លែងដូចគ្នាចឹងចឹងអានេះគឺ x ឡើងទៅលើតិចទៅអឺសំទោស
ឯងឆ្វេងស្ដាំទេតែនេះហើយអ៊ីក្រាច់ឡើងទៅលើឡើងទៅលើគឺបូកឬដកបូកបូកចាំបូកខាត់មកខាងស្ដាំដកខាត់មកខាងវែងអានេះកាន់តែនៅពេលដែលអ៊ីក្រាច់កាន់តែធំគឺវាកាន់តែចុះមកក្រោមឯនេះពេលបងខ្ញុំអស់ហើយអូខេត្រូវហើយគិតមើលខ្លួននិយាយបាច់គិតមើលទាញមើលខ្លួនឯងណាបើចុះក្រោមទាញទៅថយអើទាញមកវិញមកបាទអត់ប្រវាអីទេហ្នឹងប្រវាគិតតិចអីក៏ដាច់អីកញ្ញាញ់ធួវិញហ្នឹងអស់រួចហើយហើយ play ចុចនេះមកចុច control ជាមួយសញ្ញានោះមកដើម្បីមើលទៅនេះដូចប៉ុស្តិ៍ទូរទស្សន៍អញ្ចឹងចាក់នៅ BTV ទៀតណាអសរមួយចេញអសរផ្លិតផ្លែផ្លែនៅកន្លែងពណ៌ក្រហមនេះនេះឃើញវាដោរហូតវាដោរហូតអសរឡៃនឹងធ្វើមិនខែមួយទៀតបើកាតគេមួយទៀតបើកាតតាមឡាញអត់លេយើកាតតាមឡាញមួយទៀតដាក់នេះតូចទេនេះតូចបំផុតហ្មងណាតូចអស់លេខហ្នឹងឯងអស់អស់តូចទេបើកាតតាមឡាញមួយទៀតគឺអឺដាក់ចូលនៅកន្លែងនេះមកសេះអសចូលនៅកន្លែងហ្នឹងខ្លីៗមួយទៀតណាដើម្បីបង្កើតតាមឡាញមួយទៀតអ្នកនរគ្នាអាចបញ្ឆោតទាញអារូបនេះបញ្ឆោតទៅខាងលើមកទីសិនមកណាហើយចាំទាញវាមកក្រោមវិញចាំវាចេញតាមឡាញមួយទៀតហើយយើងចុចលើ V6 ហ្នឹងមកហើយសរសេរអសដាក់នេះអសដបងផងមកសរសេរអសមកចាប់ផ្ដើមសរសេរអសដាក់ទីតាមអសទៅដាក់នៅកន្លែងណាមួយតើកន្លែងណាក៏បានឥឡូវដាក់ចោលសិនមកនេះពេលវាចេញមកហើយពេលដាក់មកវាលោតមកនេះមកហើយនេះណាហើយយើងប្រិចអាហ្នឹងវិញទៅហើយយើងចាប់ដាក់សរសេរអសមកដាក់ចង់អសយើងចង់សរសេរពីអីណាឥឡូវខ្ញុំអត់សរសេរអីទេខ្ញុំដាក់តែអស KKK ចោលគឺមកអ្នកទាំងអស់គ្នាដូរហ្វុនខ្មែរមកអ្នកឲ្យគេដាក់ថាអីគេអឺគេដល់ត្រប់ឃើញហ្នឹងមន់1គីឡូប៉ុន្មានគូ1គីឡូប៉ុន្មានសាច់គូអីគេដាក់អញ្ចឹងចឹងអស់ពីពេលពីពណ៌មានពីអីគេដាក់ចោលអីហ្នឹងណាគឺមកកាត់ត្រាបដូរប្រាក់អីចឹងមកដុល្លារស្មើប្រហែលគេដាក់ចោលនៅកែមកែមហ្នឹងនេះយើងឃើញនៅក្នុងរបស់គេស៊ីននេះគេដាក់អីគេស្អីគេនេះអត្រាបដូរប្រាក់មកដុល្លារលុយចិនទៅលុយដុល្លារប្រហែលអញ្ចឹងយើងសរសេរអសនៅឡៃហ្នឹងសេតគេដូចឯងចឹងទៅឡៃខ្ញុំដាក់ថាស្អីអូនឹងឃើញចាសេះតាចាចាណូអញ្ចឹងទៅអូច្រឡំចាណូនៅក្នុងនេះវាបរៀនកុំព្យូទ័រទេមិញនឹងយកពីវាបរៀនកុំព្យូទ័រដាក់ចាណូដាក់អីណានេះរត់ឲ្យធំបន្តិចដាក់អឺឥឡូវដាក់ចាណូក៏ដាក់ទៅចាប់ទាញវាតលាក់ចូលមកណាបែនទាញនៅឡៃហ្នឹងណាបងប្អូនទាញនៅឡៃណាម៉ូ motion ទាញ motion ដល់ក្រក់មើលវាធំពេកហ៎ទាញឡៃណាវិញល្អទាញនៅក្នុងគ្រប់ select ទាញទាញនៅក្នុង position របស់យើងវិញល្អចឹងបាទទាញចំទាញមកខាងស្ដាមឲ្យ position មកហើយទាញចុះក្រោមមកបាទអាហ្នឹងវាអត់កើណាបើយក motion គឺកើប្របាកកែអសអានេះស្រួលកែអស
ពេលចុចលើវាទៅកែអក្សរបានហ្មងចុចពីរដងមកកែអក្សរបានហ្មងអញ្ចឹងចង់ពេលដែលយើងច្រឡងអាហ្នឹងគឺយើងដូរហ្វុនដូរឲ្យហើយទៅឲ្យវាតូចឲ្យហើយទៅនេះហ្វុនរបស់យើងកំណត់ហ្វុនកំណត់ឲ្យហើយឲ្យតូចបន្តិចទៅយើងគ្រាន់តែកែមកហើយយើងដូរពណ៌ឲ្យហើយមកអក្សរហ្នឹងគឺដាក់ពណ៌តទៅស្អាតហើយហើយបាច់យកស្រោកយកអីទេហ្នឹងហើយរួចហើយហើយអូស្លេចអត់អស់តែដល់ចេញនៅពណ៌ខៀវមួយអត់សៅអត់ខៀវបាទពេលវាអត់ស្គាល់ពណ៌អត់អូខេសៅបានមួយទៀតហើយហេរួចបាត់ហើយហើយច្រឡងអាហ្នឹងដាក់វាឲ្យតូចវិញច្រឡងអាហ្នឹងទៅជាច្រើនមកយើងចង់បានប្រមាណចង់ឲ្យចេញខ្លីចេញឆាប់អីស្រេចតែយើងបន្ថយវាចុចអាឲ្យជាប់ចុចច្រឡងវាដាក់តែ3បាននេះគេដាក់ច្រើនហេហើយដូរអាទី2មកដូរទី2ដាក់ទៅជាអីវិញណានេះចុចពីលើវា2ដងលុបវាចោលទៅចាំនៅដាក់ហ្គីតាវិញម្ដងហោជើងតហ្គីតាបន្លាយប្រមាណហ្នឹងណារៀនឲ្យអាទី3របស់យើងវិញហ្នឹងមើលអត់ឃើញទេដោយសារតែនេះអ្នកនរអ្នកអាចទាញនេះឡើងទៅលើទៅមើលឃើញនេះគ្នាចុចវាទៅហើយអូហ្នឹងមកដល់ហ្នឹងផងហើយដូរឲ្យចាំនៅទៀតដាក់ទៅជា view long ណាឧទាហរណ៍ថាយើងមានការបរៀនអីតាក់ទងមួយមុខជាណា view ចាំអា long ហ្នឹងមិនក៏ធំដែរអា view long ដែរហេតុហិចមៀតជាងគេយើងឯងណានេះ font ហ្មងមើល font វាចូលឲ្យណាណាអ្នកមើលហ្វុនចូលកន្លែងណាសលោកគ្រូហ្វុនលោកសខ្មែរលោកគ្រូបាទនេះឡាសខ្មែរនេះហើយមើលទៅ49ចាកន្លែងនេះចុចលើវាដែរឆ្លាច់លើអក្សរទាំងអស់ហ្នឹងគឺ control A ចុចកន្លែងហ្វុនហ្នឹងដែរដាក់40ក្រាបស្គាល់ទេចឹងចុចកន្លែងហ្នឹងមកវាយអក្សរយកហ្មងមិនបាច់អូសទេដូរហ្វុនមកហ្វុនអង់គ្លេសមិនវាយការហ្នឹងដាក់40លុបចោលសិនវាយ49 interpol មកគឺចេញ49ដែររួចគិតស្មារតីមិនដឹងអាក្រក់មើលហើយដូចធំដែរមកទៀតនេះខនត្រូលអេមកអសអាសាខាងលើដូចវាអត់រត់ចូលសោះ49នេះចាតែដូចមើលទៅធំដែរហើយ59 59 59លុបចោលម្ដងទៀតមើលវាធំម្ល៉េះ49នេះបើថាធំខុសគេខ្លួនឯងអើទាញវាមកម្ដងទៀតចុចលើវាចុច2ដងកែហើយដាក់ V យ៉ាងដល់ហ្វុន V U អានេះមិនត្រូវមិនយ៉ាងធំដល់ងាយរើអីទេអូខេរួចហើយហើយចង់ដូរ style អក្សរហ្នឹងឲ្យចេញអ្នកនរគ្នាប្រើអីគេនឹងចាំហ៎ថ្ងៃមុននៅក្នុងអ្វាច់ប្រើមួយណាវីដេអូ transition បាទវីដេអូ transition ហើយពួកអា style ហ្នឹងគឺនៅក្នុង slide ពួកអា style នេះហ្នឹងអ្នកនរយកមួយណាយកទៅបើតែខ្ញុំសុំប្រើ slide ពួក slide នេះស្អាតស្អាតជាងការដូរទម្រង់វាយើងអាចមើលបានណា
អានេះគឺរុញចុះក្រោមចុះនេះបែននេះដាក់វាមើលទៅហើយយកមួយណាមកប្រើអានេះរត់មកឆ្វេងចុះនេះគឺតំណងអាចដាក់វាពីរហ្នឹងទៅរត់មួយខ្ញុំក្រែងអវុធហ្នឹងអត់មានលូតទេវិញទៅមកវិញថាបាច់បងអាកន្លែងអវុធហ្នឹងខ្ញុំចុចទៅអត់មានលូតដូចលោកគ្រូទេចុចទៅទៅទីទៅតើទេមកវិបងវាយឡៃនេះតើបងវាយឡៃនេះចង់អំវាយអីគេកកកកបងជួយអាហ្វិចហ្នឹងមកតើទេទាំងអស់មានអីទេស្អីក៏មានដែរមានអីផងដែរស្អីក៏មានគេអត់ស្អីក៏ចេញអត់ចេញទាំងអស់យកទៅច្រឡំឡៃហ្នឹងមានប៉ះអីឡៃហ្នឹងពេលលុបវាវិញទៅវាយទៅមានហើយណាអូខេអញ្ចឹង play តែប៉ុណ្្នឹងមកបានហើយលោកគ្រូមានអីបាទចេញអាផ្កាយឡៃក្បាលក្បាលអាឡៃអាឡៃ prison ហ្នឹងអីស្អីគេpreset ni preset ni preset okay ចឹងរួចហើយតែប៉ុណ្ណឹងទេហើយទៅធ្វើវីដេអូហ្នឹងឡើងវិញហើយនរណាមានបញ្ហាអីតទៅមួយកម្មវិធីអីគឺអាចទៅមើលវាបានខ្ញុំលោកគ្រូបង្ហាញពីសើលោកគ្រូសើដាក់ទូរស័ព្ទសើដាក់កុំព្យូទ័រឲ្យច្បាស់លោកគ្រូបាទអឺមើល forward export វាចេញណាខ្ញុំអត់ export ជាមួយហ្នឹងទេខ្ញុំ export តែមួយនេះវិញណាទៅជាងនេះអត់ស្អាតវិញខ្វះតែនេះគឺរូបភាពវាចាំចាំល្អអូខេខ្ញុំ export អាក្រោយនេះចុះហើយខ្ញុំកាត់ចោលប៉ុណ្ណេះលេង control អីគេកាត់ចោលអូខេបាទ control K ពោកមកលុបចោលអូខេមើលណា export control អីគេបងប្អូន control M បាទ control Mហើយអត់ធ្វើអីទាំងអស់មិនបាច់លើអីទាំងអស់ត្រូវដឹងតានេះ H6 H264 ណាបានហើយអាក្រោយនេះមិនបាច់យកទេគឺទំហំរបស់យើង screen អានេះក៏មិនបាច់ប៉ះពាល់ដែរអានេះគឺទីតាំងដែលទុកវីដេអូទីតាំងទុកវីដេអូទុកនៅក្នុងខ្ញុំទុកនៅក្នុងវីដេអូខ្ញុំដាក់ថា online class បែបហ្នឹងហើយ save វាមកហើយឃើញកន្ទុយខាងក្រោយវាអីគេ MP4 បាទពីព្រោះយើងយក MP4 បើយើងចង់អត់យក MP4បានអត់បានយើងទៅកំណត់ត្រង់ទីផ្សេងទៀតឬមកក៏យើងតែជាទូទៅ MP4 គឺច្បាស់ហើយខ្នាត MP4 គឺល្អជាងគេហើយអ្នកណាក៏ប្រើ MP4 ដែរហើយគេស្គាល់គ្រប់គ្នាតែម្ដងគ្រប់ទូរស័ព្ទស្គាល់ទាំងអស់ MP4 ណាឬមួយទៀត WMV តែនៅក្នុងនេះ WMV នេះយើងមើលឃើញខ្នាតដែលខ្ញុំធ្លាប់ប្រាប់ហ្នឹង AVI ហ្នឹងស្គាល់នៅក្នុង Samsung បាទលោកគ្រូប្រាប់ទៅខ្ញុំក៏ AVI ហ្នឹងហើយអវ៉េវនេះគឺសលេងសិតគឺលឺតែសលេងទេអត់មានភ្លេងមានអីអត់មានរូបភាពមានអីមើលទេហើយវាមានអាខ្នាតតូចតូចទៀតមាន MP3 មានអីផ្សេងៗនៅក្នុងហ្នឹងអញ្ចឹងបើយក AVI គឺនេះហើយអញ្ចឹងយក H ពួកអានេះមកណាយក H64 ហ្នឹងតែនៅក្នុងហ្នឹងវាមានច្រើន mode ឲ្យរើសដែរសំហុំរបស់វាហើយមាននៅក្នុង YouTube ដាក់ YouTube ដាក់អីក៏បានដែរតែយើងមិនបាច់ទេយើងយកសក់តែម្ដង High sock គឺកម្រិតខ្ពស់បើយើងចង់ថាខ្ញុំយកដាក់ YouTube ឬដាក់ YouTube មកដើម្បីឲ្យ YouTube ទទួលស្គាល់តែម្ដងហើយយកកម្រិតណា YouTube យកកម្រិត1080ដែរនេះឲ្យគេមើលខ្នាតរបស់វាចេញមកឲ្យមើល1080ដែរហើយយើងមើលឃើញ C អស់33មេចុះបើយកបើប្រៀបធៀបជាមួយនឹងអាដើមមិញអាអូតូម៉ាទិករបស់វាមិញហ្នឹងអស់ប្រមាណតែ20មេទេ
ហើយយើងមើលកម្រិតរបស់វាមិនដែរនេះមើលរូបរាងកម្រិតទេថាមិនប្រហែលគ្នាទេហូបថតយើងអត់ច្បាស់ផងអញ្ចឹងយើងកុំចង់បានច្បាស់ឲ្យវាអស់មេតិចវិញស្រួលផុសអាប់ដេតលឿនអាប់ឡូតលឿនណាចុះកន្លែង MP3 លោកគ្រូដាក់ទៅដូចដល់ MP3 សម្លេងទេអត់មានតែចេញរូបភាពទេ MP3 មកចេញរូបភាព MP3 គឺសម្លេងសុទ្ធនៃបាទស្រាប់ MP3 អត់គេញ៉ឹកនិយាយហ៎ចាក់ MP3 តិចហ៎ MP3 គឺសម្លេងទេអញ្ចឹងអត់មានរូបភាពបង្ហាញនៅក្នុងហ្នឹងមកទេបាទចាំបាន MP3 ចុច MP3 line ហ្នឹងមកនេះ MP3 ឃើញអត់មានអីទាំងអស់បាទបាទមានអីមកវិញណាបើវាជាសម្លេងហ្នឹងហើយយើងយកអានេះវិញមកអូខេហើយវាដាក់ high ដដែល20មេចុច export ចាំអត់មានអីច្រើនណាទី1គឺយក A24 ទី2ឬចង់បានកម្រិតណាទី3ដាក់ទីតាំងដាក់នៅកន្លែងណា desktop ឬនៅកន្លែងណាឬចូលក្នុង class drive D drive C ហើយ save មកដាក់នៅក្នុង Facebook ប៉ុន្តែក្នុងទី3នោះអត់តន់ឡើយទី3នោះគ្រូទី3ឡើយណាឡើយលើចូល save desktop គ្រូនេះយើងដាក់មកយើងចង់ដាក់ទីតាំងទីតាំងដែលវាចេញណាវីដេអូហ្នឹងផលិតហើយវាຕົកនៅកន្លែងណាឃើញណាបាទអញ្ចឹងខ្ញុំຕົកវានៅក្នុងវីដេអូនេះវីដេអូរបស់ខ្ញុំនៅកន្លែងណាវីដេអូរបស់ខ្ញុំមិនចូលមកនៅកន្លែងវីដេអូនេះវីដេអូនេះបងខ្ញុំទុកមកគឺប្រកាសចេញមួយទៀតនៅកន្លែងហ្នឹងហើយតើណាបងខ្ញុំទុកក្នុង picture វាប្រកាសចេញនៅកន្លែងនេះហើយឥឡូវខ្ញុំទុកក្នុង picture ខ្ញុំដោខ្ញុំអត់ទុកក្នុងវីដេអូខ្ញុំទុកក្នុង picture វិញហើយខ្ញុំ save ណាហើយមួយទៀតនោះបើករណីចេញខ្លីខ្លីបងថកមុំនឹងខ្ញុំចាខ្លីខ្លីចេញខ្លីខ្លីបើចេញខ្លីខ្លីសូមយកកន្លែងឲ្យផុតនេះយកពាក្យថា work area នេះបាទបើករៀបបានថាទីតាំងទំហំកាងារដែលខ្ញុំធ្វើតែម្ដងជួនកាលវាចេញតែខ្លីបន្តិចមកហើយអញ្ចឹងបើយើងយកវើរៀមកអត់ចេះខុសទេគឺចេញពេញកាងារដែលយើងដាក់នឹងតែម្ដងហើយចាំចុច export ពេល export ទៅណាទៅ picture ឡើងយើងដាក់មិញបាទទៅ picture ឡើងយើងដាក់មិញហ្នឹងគឺវារត់100ត្រយហើយបើវារត់មកជាន់ទៀតហើយយើងទៅមើលនៅក្នុងណាមើលឃើញ picture ហ្នឹងនេះពងអាឡូតតែមិនទាន់បានមើលបានទេអូវាដាអត់ទាន់ចប់ទំហំដាក់នៅក្នុង Facebook ប៉ិនទំហំដាក់ក្នុង YouTube ដែរអីចឹងហើយបាទគ្នាអឺជឹងចូលដាក់ YouTube ទៅប៉ិនគ្នាអីក៏បានគាត់តែយើងដាក់ YouTube អញ្ចឹងទៅពេលយើងផុសចូល YouTube គឺប្រសិទ្ធភាពតែម្ដងពេញហើយបើកមើលបានទោះបីយើងដាក់កម្រិតច្បាស់ក៏ដោយពេលដែលរូបហ្នឹងច្បាស់គឺវាច្បាស់តែរូបណោះច្បាស់ពេលរូបនេះអត់សូវច្បាស់គឺអត់ច្បាស់ទេអញ្ចឹងទោះបីដាក់កម្រិតច្បាស់យ៉ាងណាក៏ដោយនៅតែចាំមើលពេញកម្រិតពេញហេបនហើយទៅសង្ហមធ្វើវីដេអូហើយបើធ្វើអត់ចេញទេពីព្រោះខ្ញុំឃើញថាវាពីមែនអត់មានពីណាគេធ្វើវីដេអូណាបានស្អាតមួយទេណាអើឡាយអត់មានអ្នកធ្វើផងឃើញតែបងសំមុំឯងធ្វើបានរាល់ពេលសាវចាញ់អត់ខ្ញុំអត់តបានបោះចូលបាទមើលអាហ្នឹងណាហើយមើលហ្វាលវាចង់ដឹងថាហ្វាលវាកទុយអីគេម៉ៅស្ដាំប្រពន្ធីកទុយ MP MP4 មានអីពិបាក Control C បើកទូរស័ព្ទមកដោតទូរស័ព្ទចូលភ្លក់មកវាមិនលោតទូរស័ព្ទមកឲ្យដាក់ចូលនៅក្នុងណាអរដងដាក់ចូលក្នុងដាក់ណាដាក់ទៅមកស្ដាំផាសភ្លក់ទៅចូលណា
អត់មានអីបាក់សោះអញ្ចឹងជាយកដាក់ចូលផ្ញើទៅតាម Messenger ផ្ញើទៅតាមអីអត់បានអត់បានហ្នឹងគ្រូថាម៉េចចង់ទាញចូលដូចមុនមុនគ្រូទាញចូលចូលក្នុង Messenger អីបញ្ជូនទៅអីបាក់ចូលមានអីបបាក់ចង់ទាញចូល Messenger អីមានអីបបាក់ទាញមកនេះទាញភ្លក់ម៉ៅស្ដាំខ្ញុំដាក់ចូលនឹងនេះអានេះខ្ញុំដាក់ចូលនៅក្នុងTelegram ឥឡូវខ្ញុំដាក់ចូលនៅ Messenger វិញក្នុង Messenger ស្អាតតែ Messenger Messenger បាន20មេតែនេះក៏បាន25មេណាតែនេះ20 20មេ20មេយើងទាញចូលបានតាទាញចូលភ្លក់មកច្រើនម៉េះខ្ញុំបើកច្រើនតិចបងចុច escape ដើម្បីចេញមកវិញបាត់ចោលខ្លះវិញនេះអានេះបើកច្រើនតិចនេះទាញដាក់ចូលនៅក្នុងហ្នឹងឬមកចុចអីនេះអា file នេះអា tag file ហ្នឹងហើយយកអីគេ picture ចុចទៅពីរដងចូលដូចគ្នាហើយចុច send ទៅចូលបាត់ចាំវាពេញពង load ហ្នឹងគេវល់តិចតិចហើយឃើញដាក់ចុចចោលគឺវាទៅបាត់ហ្នឹងពេញឡើយចូលហើយហ្នឹងអានេះពេញហើយមើលបានតែនៅក្នុង Messenger នៅឯមកពេញ load វីដេអូមកហើយចាំគេធ្វើបានអញ្ចឹងហើយអត់មានអីពិបាកងាយទេខ្ញុំដាក់វីដេអូច្រើនពេកវាទាញ speed ដាក់ខ្ញុំទៅក្រៅអូខេឃើញមកហើយនេះនៅក្នុង Telegram ចូលអស់ហើយប៉ុន្តែនៅក្នុង Messenger ដើរមហាយូនេះសោះអូខេមួយថ្ងៃដល់ដើរផុតទេចាំយល់ល្អបងឲ្យខ្ញុំនៅក្នុង Telegram បងប្អូនទៅណាយូចាំមកគេមិនសូវប្រើ Messenger នៅបច្ចុប្បន្នឥឡូវគឺ Telegram ល្បីជាង Messenger ហើយបានដំណុំតូចទេលោកគ្រូ Messenger បាទ Messenger 25 MB Telegram អត់កំណត់ដាក់ប្រហែលជាបានដែរមនុស្សក៏បានច្រើនខ្ញុំលីផ្ញើកម្មវិធីបរិសុទ្ធទៅឲ្យមិត្តភ័ក្តិមកជីជាង Telegram ហ្នឹងអានេះបងឃើញដែរណា download បានទៀតបងចង់ download download ទៅ download បានតែថាយើងមានកម្មវិធី download ផងយើងបងខ្ញុំ download រូបវីដេអូនៅក្នុងនេះអត់បានផងហ្នឹងយើងអត់ទៅឡើងបានទាំងអស់ហ្នឹងទៅឡើងឲ្យខ្ញុំនិយាយ save ដល់ net ហ្នឹងទៅប្រើបានគ្រប់កន្លែងខ្ញុំមិនអត់បានអូខេអញ្ចឹងអស់ហើយតែប៉ុណ្្នឹងទេហើយទៅនេះខ្ញុំត្រូវជួបនេះទេឃើញក្នុង Telegram សោះណាត់ជួបទៀតមានអ្នកជួប window មួយហើយនឹងមានអ្នកតឡាងកម្មវិធីអត់ចេញអត់ដែរកុំព្យូទ័រគាត់ error ញ៉ៃញ៉ៃគាត់គេខ្លួនឯងចុះចម្រៀងឯដាក់ទៅអត់ support ឲ្យអាហ្នឹងធ្វើមិនញ៉ៃចម្រៀងអត់ support ឲ្យគឺវាអត់ support អត់នេះហើយបាននេះថាវាអត់ស្គាល់ file ហ្នឹងឯងចឹងបានហ្នឹងម៉ៅស្ដាមហើយយក import ពេលយក import ហើយអ្នកនេះយកពាក្យអីនេះ all support យក all support ណាហើយដាក់រកចម្រៀងហ្នឹងមកចម្រៀងយូទូបទៅវា support ទេមិនដាក់អត់ support ទេ download តអំពីហ្វមមកដល់ support ហ្នឹងណា
ខ្ញុំដាក់អាស្អីខ្លុយនេះដាក់ទៅអត់ចេញអឺខ្ញុំតែកំណត់ឲ្យប្រើ MP4 ទាំងអស់តែម្ដងតែឥឡូវបាញ់និយាយច្រើនគឺប្រើ MP4 ទាំងអស់គ្នាតែម្ដង MP4 គឺ support សឹងមកគ្រប់កន្លែងទាំងអស់គ្រប់ Mac ទូរស័ព្ទគ្រប់ Mac computer ទាំងអស់ file ធំធំណាខ្ញុំបង្ហាញបន្តិចឲ្យចេះទាំងអស់គ្នាដឹងទាំងអស់គ្នា file ធំធំគឺមានកន្ទុយបបវីដេអូមានកន្ទុយ MP MP4 មាន MP4 មាន WMV មាន AVI ហើយ3ហ្នឹងឯងធំជាងគេបំផុតនៅមានពួកអា CGP នោះទៀតតែអាហ្នឹងតូចណាណាហ្នឹងតូចបំផុតទូរស័ព្ទអនអនទូរស័ព្ទចិនអីខ្ញុំដាក់ហ្នឹងហើយធ្វើម៉េចបាទសំខាន់ឥឡូវគេប្រើ3ហ្នឹងច្រើនជាងគេលោកគ្រូបាទ3ហ្នឹងអានេះគឺលេខ1ហើយតែអានេះគឺតូចស៊ីមេតូចតែច្បាស់ប្រហែលហ្នឹងអានេះអញ្ចឹងគេចូលចិត្តប្រើអានេះដែរស៊ីមេតូចប៉ុន្តែវាច្បាស់កម្រិតស្មើនឹង MP MP4 ចំណានេះគឺវាធំដែរអញ្ចឹងទាំងអស់ហ្នឹងគឺហើយជាទូទៅខ្ញុំចូលចិត្តប្រើមួយនេះជាងគេដោយសារវាស៊ីមេតូចតូចកាន់ខ្ញុំប្រើនេះហើយមានកម្មវិធី render របស់វាមានកម្មវិធី render របស់វាហ្វាល់អីហ្វាល់ទៅយើងចង់ដូរវាទៅជាអីផ្សេងនេះបានទាំងអស់កម្មវិធី convert ចម្រៀងណាទៅជា file ដែល support ណាអានេះយើងប្រើកម្មវិធី converter ទៅទោះបីជា file អីក៏ file ទៅអត់ខ្វល់ទាញវាចូលនឹងភ្លក់ convert វាទៅជាអ្វីដែលយើងចង់ចាំបានហើយសបោកម្មវិធីអញ្ចឹងមកកណោនៅក្នុងអ៊ីនធឺណិត download ដល់ពី kick ass ហ្នឹងមក kick ass ហ្នឹងមកយកតែ convert អីគេឲ្យ video converter ចូលតែ kick ass មកហើយណាណាគេទេខ្ញុំនេះ kick ass ក៏វាយអាខាងក្រោមនេះគឺវាយអាខាងលើនេះមិនចេញហើយសួរខ្ញុំលោកគ្រូខ្ញុំវាយទៅលោកគ្រូវាយប្រហែលដងអត់ចេញគាត់ឡើងមួម៉ៅគាត់ហើយសួរថាវាយនៅកន្លែងណាក៏វាយអាក្រោមហ្នឹងគេខាដល់ CD ឲ្យវាយទៅអត់ចេញលោកគ្រូដាក់ឲ្យហើយអត់ចេញនៅតែរកណាអត់ចេញខ្ញុំឲ្យវាយខាងលើខ្ញុំប្រាប់ថាអាលើបំផុតថាមានអាលើបំផុតណាទៀតអាហ្នឹងអាលើបំផុតទៅធ្វើអត់ចេញកពុលមកហើយទៅធ្វើ20ដងឲ្យអត់ទាន់ចេញទៀតណាអាអ៊ីនធឺណិតឡូតចេញដាក់ហាហោឡាហោវិធីផ្សេងក៏បានណាលោកគ្រូហ៎បាទដល់ណូតគ្រប់កម្មវិធីបានអស់លោកគ្រូហ៎ពីខាងគីខានឹងដល់ស្អីក៏បានដែរអីអរើហើយគីខាធីខាមិនមែនតែកម្មវិធីទេសម្រាប់រឿងក៏មានដែរនៅក្នុងគីខាហ្នឹងរឿងស្អីក៏មានដែរខ្ញុំរ៉ាយចូលមើលដែរក្នុងគីខារឿងតើដឹងច្រងជើងដែរមើលវាអត់បានបាទដឹងច្រងជើងអត់ដឹងច្រងជើងឡងឃើញអីអរើគីខាឯងចូលអត់បានទេโอเคអញ្ចឹងប៉ុណ្ណឹងបានហើយទៅសង្ឃឹមធ្វើវីដេអូនឹងទាំងអស់គ្នាហើយបើអត់ធ្វើទៀតទេគឺខ្ញុំបរៀនតែ2 3ទៀតទេណាអត់មានឯច្រើនទៀតទេខ្ញុំបរៀនអានេះឡូវដាក់អាហ្នឹងដាក់ logo ហ្នឹងណាហើយចេះបញ្ចូលសម្លេងខ្លួនឯងដាក់រូបភាពទៅបញ្ចូលសម្លេងលក់លេលក់អីហ្នឹងផលិតផលមកវិណាវិណីអញ្ចឹងដាក់យើងបញ្ចូលបន្ថែមខាងក្រៅទៀតណាហើយនៅមួយទៀតនោះខ្ញុំនឹងបរៀនធ្វើ karaoke មួយទៀតជួបគ្នាស្អែកគឺធ្វើ karaoke អសតពីជួរឬមួយជួរអញ្ចឹងណាហើយមានអសរក្រហមនេះពីលើអសរខៀវនេះពីលើវាស្អីជាងខៀវក្រហមហ្នឹងវាព្រោះជាងខៀវអញ្ចឹងណាព្រោះហ្នឹងមួយទៀតហើយនឹងអឺមួយចុងក្រោយនេះគឺកាត់ផ្ទៃចោលកាត់ផ្ទៃពណ៌ផ្សេងផ្សេងចោលដាក់រូបអីផ្សេងដូចជានៅប៉ុស្តិ៍ទូទួយហ្នឹងគេដាក់ផ្ទៃខាងក្រោយជាវីដេអូផ្សេងផ្សេងជាអីរូបគេផ្សេងផ្សេងតែតាមពិតគាត់នៅអានព័ត៌មាននៅលើតុកទេហើយផ្ទៃខាងក្រោយបើគាត់ពណ៌ខៀវទេតែយើងឃើញខាងក្រោយហ្នឹងចេញពីពិភពលោកវិលខ្ញាល់វិលអីមកគេធ្វើម៉េចអាហ្នឹង
គេហ្នឹងជួបគ្នានៅសប្តាហ៍ក្រោយអញ្ចឹងសប្តាហ៍ក្រោយគឺអាចបង្ហើយ premier តែម្ដងបញ្ចប់ចង់ចូលរៀនឡើងវិញចូលម៉ោងម៉ានចូលម៉ោងចូលរំលឹកឡើងវិញគឺមានតែថ្ងៃច័ន្ទសុក្រទេខ្សែអាទិត្យជាប់វគ្គផ្សេងផ្សេងអស់ហើយហើយអត់មានតាក់ទងមួយវគ្គ premier នេះទេតែវគ្គកូនច័ន្ទសុក្រម៉ោងម៉ានច័ន្ទសុក្រម៉ោង 9:40 9:40 បាទនៅម៉ោងនៅក្រៃអីបាទហ៊ានកូនហ្នឹងគេហ៊ានអនណាបាទហើយរៀនដល់ជ្រៅហើយសរសេរកូដបង្កើតកម្មវិធីកាតអីហ្នឹងបងឯងចង់សរសេរកូដដែរខ្ញុំបាត់វីដេអូសិនបាទ